បាទជំរាបសួរបងប្អូនថ្ងៃនេះមណែនាំធ្វើ EM បងប្អូនធ្វើមេ EM ណាដែលបងប្អូនយើងតែងតែហៅថា GM ហ្នឹងបាទប្រភេទនេះប្រភេទសរីរាង្គណាហើយអានេះប្រភេទមេបងប្អូនមេវាហ្នឹងយើងអាចយកទៅត្រាំបន្ថែមទៀតតទៅយើងអាចយកទៅស្រោចបានឬក៏ត្រាំធ្វើថ្នាំសរីរាង្គថ្នាំពុលថ្នាំចាក់ខ្យងថ្នាំសម្រាប់សត្វល្អិតតកៅអីហ្នឹងបងប្អូន ហើយវត្ថុធាតុដើមស្រួលរកទេបងប្អូនល្ហុងយើងនឹងចេកយើងហើយស្ករក្រងហ្នឹងយើងត្រាំតែមួយអាទិត្យទៅ10ថ្ងៃយើងអាចយកមកប្រើប្រាស់បានណាបងប្អូនស្រួលងាយរកទេវត្ថុធាតុដើមនេះជុំវិញខ្លួនយើងមានទេមានពេលខ្លះយើងក៏ចោលទៅតែយើងអាចយកមកធ្វើបានធ្វើជាមេ EM ណាបងប្អូនវាស្រួលធ្វើទេថ្ងៃនេះខ្ញុំវីដេអូនេះខ្ញុំធ្វើនៅផ្ទះខ្លួនឯងណា បងប្អូនចង់ដឹងពីរូបមន្តហើយនឹងរបៀបធ្វើអាច chat មកខ្ញុំតាម TikTok ឬក៏បណ្ដាញសង្គមផ្សេងផ្សេងៗបានបងប្អូនបាទសូមជម្រាបលាបងប្អូនទាំងគ្នាសង្ឃឹមថាបងប្អូនអាចធ្វើបានយកដើម្បីប្រើប្រាស់លើដំណាំយើងហូបរាល់ថ្ងៃនៅជុំវិញផ្ទះបាទសូមជម្រាបលា។